ថ្ងៃថ្ងៃអាទិត្យ3រោចឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី1ខែកញ្ញាឆ្នាំ2024នេះតាមការចង្អុលបង្ហាញរបស់លោកសេងគុណអភិបាលនៃគណៈអភិបាលខណ្ឌមានជ័យនិងជាប្រធានគណៈបញ្ជាការឯកភាពខណ្ឌមានជ័យបានបញ្ជាឲ្យលោកចៅសង្កាត់បឹងប្រពន្ធទី1នៃប៉ុស្តិ៍និងកម្លាំងសន្តិសុខបានដឹកនាំកម្លាំងចុះបង្ក្រាបទីតាំងលបែងលោតោឆ្នោតមហាសម្បត្តិនិងលោតោកូរ៉េ8ស្ថិតនៅភូមិចម្រើនផលសង្កាត់បឹងប្រពន្ធទី1ខណ្ឌមានជ័យរាជធានីភ្នំពេញដោយធ្វើការគាត់ខ្លួនបានមនុស្សចំនួន2នាក់ភេទស្រីនិងសម្ភារៈមួយចំនួនដូចខាងក្រោមលុយចំនួន510,000រៀលកុំព្យូទ័រ laptop ចំនួនគ្រឿងដុំ Wi-Fi ចំនួន1ទូរស័ព្ទដៃចំនួន2គ្រឿងក្នុងនោះរួមមាន iPhone 11 Pro Max និង iPhone 11 Pro សម្ភារៈពាក់ព័ន្ធនិងលបែងលូតូខាងលើត្រូវបានកម្លាំងគណៈបញ្ជាការឯកភាពរដ្ឋបាលខណ្ឌមានជ័យយកទៅរក្សាទុកនៅសាលាខណ្ឌមានជ័យជាបណ្ដោះអាសន្នដោយឡែកមនុស្សដែលបានគាត់ខ្លួនខាងលើបានបញ្ជូនទៅប៉ុស្តិ៍នគរបាលស្រុកបឹងទន្លេទី1ដើម្បីមានចំណាត់ការតាមនីតិវិធី